តម្លៃជិត80ម៉ឺនដុល្លារថ្លៃជាង Supercar មួយចំនួនទៀតតែរថយន្ត Pick-up Chevy Pre-Runner មួយគ្រឿងនេះមានចំណុចពិសេសអ្វីខ្លះជារឿងមិនប្លែកនោះទេសម្រាប់បងប្អូនចូលចិត្តច្នៃរថយន្តនៅពេលឮថារថយន្ត Pick-up Chevy Pre-Runner ច្នៃឡើងវិញមួយគ្រឿងនេះមានតម្លៃរហូតដល់75ម៉ឺនដុល្លារជាមួយតម្លៃនេះអនុញ្ញាតឲ្យម្ចាស់រថយន្តអាចទិញរថយន្ត Supercar ឬ Pick-up កំពូលបានយ៉ាងងាយប៉ុន្តែសំណួរសួរថាអ្វីបានជាពួកគេសុខចិត្តចំណាយលុយជិត80ម៉ឺនដុល្លារដើម្បីច្នៃរថយន្ត Pick-up ធម្មតាឲ្យទៅជាបិសាច Pick-up បែបនេះចម្លើយគឺមកពីក្តីស្រឡាញ់ក្នុងការលេងឡានហើយស្រឡាញ់ឡានប្រភេទ Dakar ជាពិសេសចង់បានរថយន្ត Pick-up មួយដែលមានសមត្ថភាពលើសពីរថយន្ត Pick-up ធម្មតាតោះឥឡូវកុំឲ្យខាតទេបើដឹងពីចំណុចពិសេសពិសេសរបស់រថយន្ត Pick-up Chevy Pre-Runner មួយគ្រឿងនេះតែម្ដងទៅចាប់ផ្ដើមពីប្រព័ន្ធជើងក្រោមជាចំណុចស្នូលរបស់រថយន្តនេះដោយក្នុងនោះ Chevy Pre-Runner មួយគ្រឿងនេះបានបំពាក់មកជាមួយប្រព័ន្ធបូមកម្ពស់ Extreme Suspension ដែលបានប្រើប្រាស់ប្រព័ន្ធបូមខ្នាតយក្សភ្ជាប់មកជាមួយ Control Arm វែងៗធ្វើឡើងពីប្រភេទដែកថែបលាយអាលុយមីញ៉ូមប្រែក្នុងវិស័យអាកាសចរផ្ដល់ជូននូវភាពរឹងមាំខ្លាំងអនុញ្ញាតឲ្យកង់រថយន្តមានកាំរង្វង់លោតចុះឡើងបានវែងបំផុតដើម្បីស្រូបយកកម្លាំងទង្គិចពេលរថយន្តហោះពីលើអាកាសហើយធ្លាក់បុកដីវិញបានយ៉ាងទន់ភ្លន់មិនងាយខូចតួរថយន្តចំពោះគ្រឿងក្រោមនេះត្រូវបានផលិតឡើងដោយក្រុមវិស្វករ Cabitech ប្រើប្រាស់វត្ថុធាតុដើមធ្វើពីអាលុយមីញ៉ូមហើយដាប់ដោយម៉ាស៊ីន CNC មិនមែនជាប្រភេទអាលុយមីញ៉ូមចាក់ពុម្ពធម្មតាទេបន្ថែមពីនេះរាល់គ្រឿងបង្គុំគ្រប់ផ្នែកតាំងពីបាតក្រោមរហូតដល់តួឡានត្រូវបានកាត់តម្រឹមនិងច្នៃឡើងដោយដៃផ្ទាល់បិទបញ្ចប់រឿងប្រព័ន្ធជើងក្រោមឥឡូវមកដឹងពីចំណុចពិសេសមួយទៀតគឺ Block Machine ដែលក្នុងនោះ Chevy Pre-Runner នេះបានបំពាក់មកជាមួយម៉ាស៊ីនសាំងទំហំធំ Chevy Performance V8 ដែលមានបំពាក់នៅលើរថយន្តប្រណាំងកម្ពស់កម្ពស់ហើយត្រូវបានគេចាត់ទុកថាជាស្ដេចម៉ាស៊ីនរបស់អាមេរិកសម្រាប់ម៉ាស៊ីន V8 មួយគ្រឿងនេះត្រូវបានគេធូនឲ្យវាអាចផលិតកម្លាំងចន្លោះពី700ដល់800សេះដើម្បីទប់ទល់នឹងកម្លាំងខ្លាំងរបស់រថយន្តនេះគេមិនប្រើប្រាស់ប្រអប់លេខធម្មតានោះទេប៉ុន្តែពួកគេបានបំពាក់មកជាមួយប្រអប់លេខឡានប្រណាំងកម្រិតខ្ពស់ជួយសម្រួលការបដូរលេខឲ្យកាន់តែលឿននិងមិនងាយមានបញ្ហាលើប្រព័ន្ធប្រអប់លេខពេលរថយន្តហោះចុះពីលើទួលមកបុកដីក្រៅពីមានកម្លាំងខ្លាំងហើយដើម្បីធ្វើយ៉ាងណារថយន្ត Chevy Pre-Runner នេះមើលទៅកាន់តែកាចក្រុមវិស្វករ Cabitech បានបំពាក់មកជាមួយប្រព័ន្ធបំពង់ស៊ីម៉ាំងខ្លីច្នៃឡើងដោយដៃផ្ទាល់ដែលផ្ដល់ជូននូវសំឡេងផ្ទុះក្រហមលឺលាន់យ៉ាងពីរោះនៅពេលដែលមានប្រព័ន្ធជើងក្រោមល្អហើយកម្លាំងម៉ាស៊ីនខ្លាំងហើយអ្វីដែលមិនអាចខ្វះបានគឺផ្នែកសុវត្ថិភាពដែលក្នុងនោះ Chevy Pre-Runner នេះបានបំពាក់មកជាមួយគ្រោងឆ្អឹងការពារ Roll Cage ដែលផ្នែកខាងក្នុងនិងជុំវិញតួរថយន្តត្រូវបានភ្ជាប់ជាមួយបណ្ដាញប្រភេទដែកថែបការពារក្រឡាប់កម្រិតឡានប្រណាំងដើម្បីធានាបានសុវត្ថិភាពខ្ពស់បំផុតសម្រាប់អ្នកបើកបរនិងអ្នករួមដំណើរនៅពេលរត់ល្បឿនលឿនកាត់វាលខ្សាច់បន្ថែមពីនេះនៅផ្ទៃខាងក្នុងត្រូវបានស្រោបដោយស្បែក Alcantara ហើយបំពាក់មកជាមួយពូករបស់ឡានប្រណាំងម៉ាកល្បីដែលមានខ្សែក្រវ៉ាត់សុវត្ថិភាពរហូតដល់5ចំណុចនិងបំពាក់មកជាមួយកញ្ចក់ចុចបញ្ជាដោយថាមពលអគ្គិសនីនិងមានប្រព័ន្ធម៉ាស៊ីនត្រជាក់ខ្លាំងដែលធ្វើឲ្យវាក្លាយជាឡានប្រណាំងដែលស្រួលជិះសមសួនហើយអាចបើកបរលើផ្លូវកៅស៊ូកម្សាន្តបានរាល់ថ្ងៃសរុបមកក្រោយពីដឹងពីចំណុចពិសេសពិសេសទាំង3នេះហើយអាចនិយាយបានថាវាមិនចម្លែកទេដែលរថយន្ត Pick-up Chevy Pre-Runner មួយគ្រឿងនេះមានតម្លៃរហូតដល់75ម៉ឺនដុល្លារ។